ន់តែឃើញកាលណាជក់ជួបនេត្រាយដួងចិនដាលួចអាឡាយនឹកមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដីស្រីផ្អែមសំដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាស្នាខ្ញុំមានឬទេតើនៅទំនេរឬទេឬជាស្នេហ៍គេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសិននោះអងនេះមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយគ្រាន់តែឃើញកាលណាជក់ជួបនេត្រាឲ្យដួងចិនដាលួចអាឡាយមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដីស្រីផ្អែមសំដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាស្នាខ្ញុំមានឬទេបើនៅទំនេរឬទេឬជាស្នេហ៍គេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសិននោះអងនេះមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយគ្រាន់តែឃើញកាលណាជក់ជួបនេត្រាឲ្យដួងចិនដាលួចអាឡាយនឹកមិនភ្លេចមិនភ្លេចរាល់ថ្ងៃសំដីស្រីផ្អែមសំដីផ្អែមត្រជាក់ចិត្តតើគូព្រេងអ្នកណាវាស្នាខ្ញុំមានឬទេជាស្នេហ៍គេទៅហើយឆ្លើយប្រាប់ខ្ញុំផងបើសិននោះអងនេះមិនអាណិតដល់ចិត្តខ្ញុំទេអស់សង្ឃឹមហើយ